ពិបាករៀបរាប់ទីចានេះឥឡូវ50លីត្រចាក់បានអត់បងមួយសុទ្ធ50លីត្រចាក់បានអត់ តែចង់និយាយថាបើឲ្យបងបាញ់ជាដុល្លារខ្ញុំហ្នឹងណា គេអត់បានដុល្លារ50លីត្រ គិតតាមហ្នឹងដុល្លារ ចឹងខ្ញុំឥឡូវលុយខ្មែរនេះចាក់អត់បានទេនេះ លុយខ្មែរ បានចង់និយាយថាមិនអត់បានទេតែចង់និយាយថាសុំគិតកតុយបងដូចថា 50លីត្រគិតកតុយទៀត ចាំបងក្រែងផ្លាក់នៅមុខគេដាក់ផ្លាក់ឯតាបងអីគេដាក់ផ្លាក់ឯតាអី មួយម៉ាត់យ៉ាងខ្លះទៅគាត់ខ្ញុំខាត10លីត្រខាត200ខាត10លីត្រខាត200បើបងដាក់50លីត្រខ្ញុំខាត1000អញ្ចឹង ណាគេយកពីបងឯង200 ណាគេយកពីបងឯង ផ្លាក់លក់1លីត្រប៉ុន្មាន1លីត្រប៉ុន្មានឥឡូវ ពូមេគាត់យកជាដុល្លារមេគាត់យកជាដុល្លារអញ្ចឹងខ្ញុំបាត់ខ្ញុំសុំឲ្យបងដាក់ជាដុល្លារទៅហ្នឹងគាត់យកពីខ្ញុំជាដុល្លារទីហោខ្ញុំឧទាហរណ៍ មេឥឡូវខ្ញុំឧទាហរណ៍ស្ដាប់ឧទាហរណ៍ថាឥឡូវបងឯងចាក់10លីត្រវា35500អញ្ចឹងណាហើយខ្ញុំយក35500ទៅទិញដុល្លារអាទឹកលុយនៅលើអេក្រង់នេះវាអត់បានទេអញ្ចឹងបានខ្ញុំថាឲ្យបងដាក់ជាដុល្លារទៅ តែបងអត់អីទេមិនចាក់បើចាក់អត់កើតទៅមុខទៀត មែនទេចង់និយាយថា50លីត្រខ្ញុំខាត់1000អញ្ចឹងខ្ញុំចង់ឲ្យថាបងដាក់ជាដុល្លារទៅ បងអត់មានត្រូវខាតទេព្រោះគេលក់1លីត្រ3 បើខ្ញុំចាយតែលុយខ្មែរហ្នឹងបងអត់មានដុល្លារ ចាយទៅខាតអីគេបងឯងទៅខាតអីគេ ខ្ញុំមានដុល្លារណាឲ្យចាឥឡូវជិះទៅមុខចាក់ទៀតអីទៅគាត់អត់មានហ្នឹង ទីចាប់ ខ្ញុំបាក់រៀប